ហើយយុណឹងឥឡូវនេះគាត់មានការលើកដៃសំភះគាត់មានការតបតងរបស់គាត់ហើយបាទដែរហើយការការពារផងដែរនេះប្រិមត្តហើយគឺកំពុងតែរងចាំសម្បត្តិសិទ្ធិ
ពីបាទបងប្អូនបានទស្សនាទិដ្ឋភាពបាទខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍ពាក់ព័ន្ធនឹងខ្សែចរាចរណ៍បាទទីតាំងនៅតាមបណ្ដាលរងពុទ្ធុនហើយបាទគឺជាយើងបើករត់បាទរហូតមកដល់ផ្លូវសហព័ន្ធរុស្ស៊ីបាទក្នុងខណ្ឌពោធិ៍សាត់ជ័យបាទជិតពូយតុងបាទលើត្រូវបានមកវិញរត់បាទក៏ដូចជាកម្លាំងអាជ្ញាធរធ្វើការគាត់ខ្លួនបានហើយបាទហើយរយន្តនេះខ្ទេចអស់ហើយរយន្តម៉ាក់3ទំនើបបាទឡំគិតសមកគ្រឿង បាទបងប្អូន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 បាទបងប្អ
và tôi bị chôn này cái bông tôi xong này cạp xa to to là lấy bị hại nhau chân to và ca lướt tay xong và bàn phát con cực của bạn phim luôn này bà bó đang hốn và những cười đấy của lòng nó tay nhận có cụt nạ và bọc lắp bọc đầu vua bị chân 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 và bị ngăn mùi ra lấy nhập đàm gì đấy bà bốn và bác cũng là dung sử tập nước mà ở Long Trisor và đặc biệt là phạm lên bình phi âm đọc bằng vây đang phải xâm bằng vây và bán ba cả một ជាព័ត៌មានបឋមបាក់បុកគឺចំណុចដែលស្ពានអធិស្ឋានទៅអស្តុកពីកាមេរ៉ាម៉ៃហ្នឹងហ្នឹងបាទបាទពេលពាន់នឹងចរាចរណ៍ហ្នឹងយើងព័ត៌មានបឋមយើងមិនទាន់ច្បាស់ទេមិនដឹងពីរបាំងក្រុងផ្លូវឬក៏បកកងទេបងប្អូនបាទព្រោះឡើងឲ្យឌីមិញគេថាបុករបាំងក្រុងផ្លូវបាទនៅ 2400 ដល់ស្តុកណូគីក្នុងសង្កាត់អូបៃកោមខណ្ឌ40រីកំពេញហើយក៏ព្យាយាមបើករត់មករហូតមកដល់ជិតអូសាពូយុតុងបាទហើយត្រូវបានគាត់បានហើយយើងមើលស្ថានភាពបាទម្ចាស់រថយន្តជាច្រើននេះគឺសង្វឹងបាក់ស្ដារជួបតែម្ដងបាទសង្វឹងឆ្លាក់ភ្នែកណា Ya, nasinya apa ya? Nasinya mah, dokok apa lu ya? Ah, dah, rap lu neng. បាទគាត់ស្ពះសំទុះបាទស្ពះសំទុះបាទគាត់ចង់នេះចង់បកទៅធ្វើម៉េចបាទគាត់សំវឹងដោយសារគាត់សំវឹងបាទយកគាត់សំទុះជាសាធារណៈដល់បងប្អូនខ្មែរយើងបាទបាទគឺសំណាងឲ្យបើកទាំងបែកកងទាំងមុខទាំងក្រោយបងប្អូនបើកជារបើកមករួចដែរបាទហើយរយន្តនឹងរងការខូចខាត បាទមិនដឹងថ្មីទេបើគាត់អត់ចេះខ្មែរណាបងប្អូនបាទយ៉ាងគឺគាត់ដឹងកំហុសខ្លួនបាទគាត់សុំទោសបងប្អូនខ្មែរយើងសាជាសាធារណៈដែលគាត់បានបាក់បុកបាទហើយប្រំទូទៅទៅគាត់ត្រូវបង្រត់ណា
បាទហើយរត់បានឆ្ងាយទៀតមិនចិត្តទេពីតុបណូគីបាទរហូតមកដល់ចិត្តផ្សារពូយតុងណាបងប្អូនបាទឆ្ងាយបាទឆ្ងាយមែនតើបាទគួយមកកន្លែងណាគួយមកកន្លែងណាបើហ្នឹងគួយហ្នឹងនៅវល់ឡើងហ្នឹងបងបងឲ្យគាត់គួយមកកន្លែងអត់ sit down sit down sit down ពាក់រោយពាក់រោយតែទៅមិនដល់គៀនយ៉ាងសាច់ស្ដៅស្ដៅអពើគេបាត់មកដល់បងនឹងប្រាប់ឲ្យអង្គុយម្ដងមកមកដល់រូបភាពបាទនិយាយគឺញ៉ៃរូបភាពបាទបងប្អូនណាដាក់ឲ្យចូលដល់ឡើងទៀតណាបានណាអូនអើយបានទៅក៏ត្រូវដែរតែមិនទៅប៉ះពីគេហើយបាទទៅក៏ត្រូវដែរបើជនជាតិចិនបាទគឺបុករត់ណាបងប្អូនមកបងរត់បាទអញ្ចឹងគាត់ដឹងកំហុសរបស់គាត់បានលើកដៃស្ពះបាទជាសាធារណៈដល់ជនជាតិខ្មែរយើងបាទគាត់ជាជនជាតិចិនបើបងនៅក្នុងស្ថានភាពមួយក៏ស្វឹងបាទស្វឹងស្រាជូកជួមតែម្ដងណាទៀតហើយងើបឡើងអើពើអើយហើយយើងមើលស្ថានភាពនៃរថយន្តរបស់គាត់បាទកង់មុខកង់ក្រោយវាបែកអស់ហើយបាទរងការខូចខាតដល់ផ្នែកខាងមុខបាទយ៉ាងធ្ងន់ធ្ងរតែម្ដងបាទអាណិតគាត់ដែរធ្វើម៉េចបើគាត់គេហៅថាស្វឹងអញ្ចឹងហើយនោះបាទបើគាត់ចេះខ្មែរគាត់និយាយសំទុះសាធារណៈគឺស្ពះអលើកដៃស្ពះបាទទុកចិត្តលូនបាទបន្តវិន័យពីបងប្អូនខ្មែរយើងបាទនេះជាចិត្តគាត់មួយហើយបើខ្លះស្វឹងមកនេះជាចិត្តខ្លះរករឿងទៀតណាបងប្អូនបាទអើយដល់កណាបងប្អូនហើយបាទសូមបងប្អូនមកលោកមេតាជួយឡាចបាទជាសេដើម្បីបានវីដេអូនេះបាទគឺថ្មីថ្មីបាទក្តៅបំផុតបាទពាក់ព័ន្ធនឹងស្ថានភាពចរាចរណ៍បាទខាងលើបង្កដោយជនជាតិចិនបាទបករថយន្តមកឡង់គ្រីសាបាទសេរីទំនប់មកគ្រឿងបាទបុកបាទយើងអត់ទាន់នឹងដាក់បុកកង់ឬបុករបាំងព្រំផ្លូវទេបាទបុករត់បាទបុករត់ទៀតបាទនេះមិនបាទទៀតហើយបងប្អូនអើយដល់កំហុសរបស់គាត់ណាបាទបាទកាពះចង់លូនក៏លូនណាបាទអើយគេមិនធ្វើបាបគាត់ទេមិនវាយធ្វើបាបគាត់ទេបងប្អូនបាទសិតតអ្នកកសែតតែព័ត៌មានហ្នឹងបាទគឺច្រើនណាបាទច្រើនអង្គភាពបាទនឹងទៅមិនទេអពើអាអូនអើយយ៉ាបាទនេះហើយអតិពលគេហៅថាគ្រឿងស្វឹងណាបងប្អូនបាទយើងឃើញហើយអតិពលគ្រឿងស្វឹងគឺចឹងបាទគេហៅថាដាក់រស់កំណត់បាទមុននេះបន្តិចក៏មានបរិសុទ្ធជាខ្មែរម្នាក់បាទព្រោះស្វឹងយ៉ាងដែរប៉ុន្តែមិននឹងគេបាត់ម៉ូតូនៅណាទេគាត់មករកស្ពានមករកម៉ូតូថាបាត់ម៉ូតូបាទដោយសារគាត់ស្វឹងដូចគ្នាសួរបងមកបងទុំផ្លូវចឹងឡើងនេះឡើងទុំផ្លូវបាទអរគុណណាស់យ៉ាងនិយាយឃើញសភាពគាត់ដល់ស្ពះគេស្ពះឯងបាទមានការអាណិតផងដែរបងអូបាទជាបាទជាគ្នាគាត់ណាគ្នាគាត់ណាបងបាទជាគ្នាគាត់ណាបាទគ្នាគាត់ណាបងប្អូនណាបាទជួយដែរ
chẳng có lạc như ai nhỉ? Tôi mua ngay coi. À, tôi mua ngay coi, nên lo đã. Là ngày bây giờ bốc trùng lời, bốc tối nó tên tôi nào nặng. Hả? Thì khi là ngày đi mới thì bốc trùng lời. Bốc trùng lời. Bảy con từng óc tay chúng một tô nắp tay từng nào chưa? Chọn cái vai mẹ rồi. Bả? Chọn cái vai mẹ. Ờ, bà hai gia ai cũng vai. Mà tâm cắt phải cái vai vai chưa nhau? Vai chọn vai rồi. Cái vai mới chốt rồi. Ừ. Ba hay là nên khnhi kọt mà hay ba mà hay bọn mình đai đai chụp kì ba hay ba là khnhi kọt mà hay mà chui sruol ba chui sruol kọt ba có mà đai chụp kì ba hay tiếp cứ khó thở tới ba này Bạn ơi. Bà ơ khưng chuyện chiết chân ni quật lại đẻ và lại tụi ỏi mư pi swang tới mư nó. Bà chẳng cứ chom rôm chơn mần tên. Bà chẳng ơ quân tràn bà chứ khiêm có sôm tlaim nó quân chẳng chi trâu tới đó bà con chúng ta để quan trò ca phsai phto របស់ ông phi phò rồi mình nghe ấy. Bà chi phò rồi mình một tọt hạt ca phò rồi mình thmây thmây cđai cđai bộ phốt. Bà đảm bày chú bà con tụ sna tụng ông ni bẹp phò nưng hạt ca cụt sna chra chó. Bà cứ bà co đòi chút thịt chân bà có rồi dùn mà lòng khí xa từ thịt tầm nấp. Bà mà cứ rướng bốc mà tố. Bà nơi là phần bị phản bốn mà nóng sẵn cắt ổ bạch ôm khát chạy tóc. Hãy chia dưa mà rốt ra hốt mà đó chất xa phô dân tông. Bà ta mà đòi phần thập bò rồi xí. Tức rồi ngay bệnh. Bà lòng xa phô xa đập là lệch phần phính. Bà ដែលលើកតែមកគាត់ឆ្នាំចូលនេះផងដែរខ្ញុំនំពេញពី 1853 88បាទបាទយ៉ាងគឺគ្នាគាត់បាទគឺមកដល់ទីតាំងកលាការហើយហើយបាទហើយយើងឃើញជាក់ស្ដែងក្នុងការបើកបរបស់គាត់គឺហើយដាក់ក្នុងសានព្រាមមួយសង្វឹងបាទបងផ្លាក់ផ្នែកតែម្ដងបាទអញ្ចឹងអរគុណណាស់គឺសូមធ្វើការបញ្ចប់ប្រព័ន្ធហ្នឹងអឺមែនទេអាចចោលទៅចង់មកហើយទៀត ដល់មកគេនៅទីណាប្រហែលណាអឺដល់អាចទៅវងយ៉ាងងបអឺលោកបងហើយបាទអរគុណណាស់ចឹងសូមបញ្ចប់ប្រព័ន្ធហ្នឹងអព័ត៌មានបាទយើងខ្ញុំធ្វើអាប់ដេតលើហេតុផលភីអូអេសបន្តទៀតអរគុណបាទសូមជូនពរបងប្អូនធ្វើដំណើរដោយសុវត្ថិភាពបាទពីបើសង្វឹងកុំបើកបរបាទបើកបរកុំស្វឹងបាទអរគុណណាស់សូមបញ្ចប់ប្រព័ន្ធហ្នឹងអរគុណច្រើន